នាយកសាឡាទួលកំពង់បានបញ្ជាក់អំពីករណីដែលតម្រូវឲ្យសះជួយចាញ់ថាវិការ20000រៀលសម្រាប់បងខ្លាច់ភ្លើងនោះបងប្អូនជាទីគ្រប់ប្រាប់អានមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយពពាន់ជាមួយនឹងកូនសះនោមគ្នារឧរទាំដែលសងដាយក្នុងការមិនពេញចិត្តក្រោយពេលដែលនាយករងបានប្រមូលលុយសះម្នាក់20000រៀលនៅពៀនពេលថ្ងៃដោយសះនឹងរឧរទាំខ្លះកំពុងតែអត់លុយចាយផងប៉ាម៉ាក់រោគមិនសូវបានផង ឥឡូវនេះគ្រូគៀបទៀតរហូតដល់ថ្នាក់គ្រូនិយាយថាបើមិនបងលុយឲ្យ២0000រៀលទេនាំគ្នាទៅរៀនក្រោមតាមឈ្មោះទៅពែព័ន្ធជាមួយនឹងពីចសម្ដីដ៏ហួសចិត្តនេះបានបងកោឲ្យមានការមិនពេញចិត្តយ៉ាងខ្លាំងហើយបងកោឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលដែលសិស្សនោះទៅប្រាប់ឪពុកម្ដាយហើយឪពុកម្ដាយនឹងក៏បាននិយាយបន្តបន្ទាប់ ពីមាត់មួយទៅមាត់មួយបងកាតទៅជារឿងដែលក compong តែផុសផលពេញមនណៃសង្គមរហូតមកទល់នឹងពេលបច្ចុប្បន្នរឿងរ៉ាវទាំងអស់នេះគឺមានរឿងមួយដែលនៅពីក្រោយបែបនេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវប្រសារបស់លោកគ្រូនាយករង បានខ្លាយទៅជារឿងមួយដល់កដាក់កគោកជាពិសេសបានមិនបងលុយឲ្យទៅរៀនក្រោមណាមឈើនោះខ្លាយទៅជារឿងមួយដែលមានការមិនពេញចិត្តយ៉ាងខ្លាំងដែលសាលាទាំងអស់គឺជាសាលារបស់រដ្ឋអញ្ចឹងហ៎លោកគ្រូជាជាអ្នកគ្រប់គ្រងលោកគ្រូមានសិត្តចាត់ចែងប៉ុន្តែមិនគួរណាលោកគ្រូប្រាជ្ញាភាសាបែបនេះដែលធ្វើឲ្យមានការមិនពេញចិត្តនោះឥឡូវនេះការបកស្រាយរបស់លោកគ្រូវិញក៏មានដូចនេះថាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយឺ សូមមេត្តាជួយ subscribe និង like បន្ទាប់ពីមានអង្គភាពផ្សព្វព័ត៌មានធ្វើការចប់ផ្សាយក្នុងអតតកតមួយដែលមានចំណងជើងថាលោកគ្រូវិទ្យាល័យទួលតំពូងម្នាក់ដែលរងនឹងការចោរប្រកន្ថាឲ្យសើជួយចាញ់ថ្លៃទឹកថ្លៃភ្លើងក្នុងម្នាក់ម្នាក់20000រៀលបើមិនចង់ចាញ់ទេនាំគ្នាទៅរៀនក្រោមនាមឈើទៅរួចមក និជោវិទ្យាល័យទួលគំពងបានបញ្ជាក់ថាសាលាស្នាអ៊ូសឺជួយបងថ្លៃទឹកថ្លៃភ្លើងម្នាក់20000រៀលសម្រាប់រយៈពេលសម្រាប់8ខែហើយករណីដែលសឺមិនបងថាវិការឲ្យទៅរៀនក្រមតាមឈ្មោះនូវាជាពីសំដីរបស់លោកនាយករងមីសសម្មុនដែលនិយាយលេងសើចជាមួយនឹងសឺនឹងគ្រូទេលោកនាយករងនៃវិទ្យាល័យទួលគំពង លោកនាយកវិទ្យាល័យទួលតំពុងលោកកុយសេដាលោកបានបញ្ជាក់ថាការរៃអង្គាប្រានេះគឺមានការប្រជុំយល់ព្រមឯកភាពពីប្រធានគណៈកម្មការគ្រប់គ្រងសាលានិងអំពីសំណាក់មេដាបៃដាសិសចាប់តាំងតែពីដើមឆ្នាំសិក្សាមកម្ល៉េះហើយឯកភាពនៅក្នុងសិស្សមួយនាក់គឺត្រូវសុំជំនួយឧបត្ថម្ភមួយខែ ស្មើនឹង2500រៀលថវិកានេះគឺដើម្បីទ្រទ្រង់ទៅលើការខ្វះខាតនៅក្នុងការចំណាយទៅលើថ្លៃសេវាអគិសិនីតើក៏ដូចជាសម្ ram នៅក្នុងមួយឆ្នាំសិក្សាដោយឡែកចំពោះសិស្សក្រីក្រជួបការលំបាកយើងមិនទទួលថវិកានោះទេចំពោះមេដាយបេដាសើដែលមានកូនរៀននៅទីនោះចាប់ពី2ឆ្នាំឡើងទៅសាលាតម្រូវឲ្យបងថ្លៃ តែមួយអ្នកនោះទេយ៉ាងណាការលើកឡើងរបស់លោកនាយកសាលាបើយោងទៅតាមសេចក្តីបំភ្លឺដោយសេចក្តីបំភ្លឺនឹងសំទោសនៅក្នុងការបំភ្លឺនោះដោយមានន័យដូចនេះថាខ្ញុំមីសាមុនដែលជានាយករងនៃវិទ្យាល័យទួលតំពុងនៅរស្សីលថ្ងៃទី14ខែកញ្ញា2023នេះខ្ញុំបាននិយាយជាមួយនឹងសាស្ត្រានុសិស្ស ឲ្យជួយបងថ្លៃទឹកថ្លៃភ្លើងម្នាក់20,000រៀលសម្រាប់រយៈពេល8ខែហើយចំពោះករណីសើមិនបងថាវិការឲ្យរៀនក្រោមនាមឈ្មោះនោះជាពាក្យលេខសាច់ជាមួយនឹងសិស្សនឹងគ្រូទេហើយការរៃអង្គាប្រាក់នេះគឺមានការប្រជុំយល់ព្រមឯកភាពអំពីសំណាក់មេដាបេដាសើតាំងពីដើមឆ្នាំមកម្ល៉េះដោយឯកភាពនៅក្នុងសិស្សមួយនាក់ គ <mí> ឺត្រូវសុំការឧបត្ថម្ភស្មើនឹង2500រៀលនៅក្នុងមួយខែហើយថាវិកានីគឺដើម្បីទ្រទងការខ្វះខាតរបស់សាលានៅក្នុងការគ្រប់កងអគិសនីទឹកនិងក៏ដូចជាសម្ RAM ពេញមួយឆ្នាំសិក្សាសាលាបានប្រជុំឯកភាពនិងដើម្បីចូលរួមអំពីសំណាក់ប្រធានគណៈកម្មាធិការគ្រប់គ្រងសាលាដែលមានមិតាបៃតាស នឹងក៏ដូចជាសក្កិក្រជួបការលម្ាក់យើងមិនទទួលថាវិការនេះទេហើយចំពោះមេដាបៃដាសើដែលមានកូនរៀននៅទីនេះចាប់តាំងតើពី2ឆ្នាំទៅគឺសាលាតម្រូវឲ្យបងតែមួយអ្នកតែប៉ុណ្ណោះនេះគឺជាការបញ្ជាក់បន្ថែមរបស់លោកនាយកសាលាដូចក្នុងព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នៅ